បានសួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយបងប្អូនណាមានមីក្រមុំមួយទៀតបងប្អូនបងប្អូនតែតែសួរថារកមីក្រមុំណាមីក្រមុំយកមកដាក់ឈ្មោះខ្លួនឯងហ្នឹងហើយឥឡូវមីក្រមុំនេះមួយគឺកំពុងតែរកឈ្មោះហើយបងប្អូនណានេះមួយគេឈរហេនេះបងប្អូនស្អាតមីក្រមុំស្លូតក្បាលអីស្អាតបងប្អូនជាប្រភេទគោធ្លោកបងប្អូនធ្លោកគេថាធ្លោកហ្នឹងហើយស្អាតណាគោប្រភេទនេះគឺស្អាតណាបងប្អូនធ្លោកអញ្ចឹងណាហ្នឹងអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការនៅប្រភេទគោពូជល្អ គឺបងប្អូនអរគ្នាអាចមកមើលបានបងប្អូនណាកម្ពស់1ម៉ែត្រ30ជាងមាននេះទុកធ្វើពូជគឺល្អបងប្អូនទុកធ្វើពូជសម្រាប់ធ្វើពូជល្អគឺវាខ្ពស់ខ្ពស់ហើយក្បាលរបស់វាអីគឺស្អាតទាំងអស់តែម្ដងខ្លួនប្រាណរបស់វាអីគឺស្អាតណាបងប្អូននេះទ្រូងបើកអីល្អបងប្អូនអើយមាននេះសម្រាប់ធ្វើពូជក៏មានកន្លែងខុសទេអឺតម្លៃក្រោម5លានទេបងប្អូនទិញនៅក្នុងខែ8នេះតម្លៃក្រោម5លានទេណានឹងចរចាបានទៀតជាងសម្រាប់ដែលបងប្អូនដែលស្រឡាញ់គឺអាចមកមើលបានបងប្អូនណាទីតាំងគឺនៅខាងខេត្តកពត សម្រាប់ព័ត៌មានលម្អិតគឺបងប្អូនអរគ្នាអាចធ្វើការទំនាក់ទំនងមកខ្ញុំអត់បានតាមរយៈលេខទូរស័ព្ទពីរខ្សែគឺ097 85 83 25និង099 35 85និង35បងប្អូនណាសូមអរគុណ។